ជុំវិញការចាក់វ៉ាក់សាំងបង្ការ COVID-19 នេះដែរយើងមើលឃើញថាដំណើរការចាក់វ៉ាក់សាំងជូនទៅដល់ពលរដ្ឋដែលមានអាយុពី18ឆ្នាំឡើងទៅហើយផ្ដោតទៅលើការចាក់ដូសទី3នោះយុទ្ធនាការរបស់យើងបានចាប់ផ្ដើមដែលមកដល់ពេលនេះយើងក៏សម្គាល់ដែរថាដំណើរការចាក់គឺមានការចាក់ដោយក្រសួងសុខាភិបាលនិងចាក់ដោយក្រមការងាររបស់កងទ័ពយើងចង់ដឹងថាតើកងទ័ពបាននឹងកំពុងតែដំណើរការចាក់ដូសទី3នេះជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញចាប់តាំងពីការចាប់ផ្ដើមយុទ្ធនាការមកមានវឌ្ឍនភាពយ៉ាងដូចម្ដេចស្របពេលដែលបច្ចុប្បន្នក៏កំពុងតែបន្តចាក់ជូនដល់ពលរដ្ឋផងនិងគណៈកម្មការកម្មការនេះនៅតាមបណ្ដារោងចក្រនីមួយៗផងដែរលំអិតនៅព័ត៌មាននេះយើងមានសេចក្តីរាយការណ៍ពីលោកសេចក្តីក្រុមការងាររបស់ទូទូ BTV កំពុងស្ថិតនៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលោកឧត្តមពាក់ព័ន្ធទៅនឹងដំណើរការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី3ជូនទៅដល់ប្រជាពលរដ្ឋនោះនៅក្នុងក្របខណ្ឌរាជធានីភ្នំពេញថាតើកងទ័ពបានចាក់ជូនទៅដល់ប្រជាពលរដ្ឋនឹងចំនួនប្រមាណអ្នកមកហើយហើយយើងកំពុងតែបន្តនៅក្នុងរយៈពេលប្រមាណថ្ងៃទៅមុខទៀតដើម្បីឲ្យមានការបញ្ចប់ទៅតាមយុទ្ធនាការរបស់យើងនៅក្នុងក្របខណ្ឌរាជធានីភ្នំពេញនេះចា៎យោងទៅតាមការកំណត់ក៏ដូចជាផែនការរបស់សម្ដេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសដែលបានអញ្ជើញបើកយុទ្ធនាការកាលពីថ្ងៃទី12ខែតុលាកាលពីពេលកន្លងទៅថ្មីៗនេះសម្រាប់យុទ្ធនាការនៃការចាប់អាសាំងនៅដូចជំរុញដែលក្រុមគ្រូពេទ្យយោធានៃកងយុទ្ធពលខេមរភូមិន្ទដែលបានទទួលខុសត្រូវនៅក្នុងខណ្ឌចំនួន6នៃរាជធានីភ្នំពេញគឺដំណើរការមកទល់នឹងពេលនេះខ្ញុំសូមបញ្ជាក់ជូនថាប្រជាពលរដ្ឋដែលនៅក្នុងចំណោមខណ្ឌទាំង6ដែលទទួលខុសត្រូវដោយកងទ័ពគឺគិតត្រឹមថ្ងៃទី18ខែតុលានេះគឺមានប្រជាពលរដ្ឋប្រមាណជាជាង310,000នាក់ហើយក្នុងចំណោមប្រជាពលរដ្ឋជាង100,000នាក់នៅក្នុងរាជធានីភ្នំពេញហើយដែលចាក់ដោយកងទ័ពបានទទួលនឹងការចាក់នៅដូចជំរុញសម្រាប់ដំណើរការនៃការចាក់នៅដូចជំរុញនាយឧត្តមសេនីយ៍ឥតសរ័តអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយោធពលខេមរភូមិន្ទនិងជាប្រធានប្រតិបត្តិចាក់វ៉ាក់សាំង COVID-19 ក្របខណ្ឌនៃក្រសួងការបរទេសបានបន្តនៅសកម្មភាពក្នុងការចុះពិនិត្យនៅតាមទីតាំងចាក់វ៉ាក់សាំងក្នុងក្របខណ្ឌរាជធានីភ្នំពេញមកទល់នឹងពេលនេះដំណើរការនៃការចាក់ដូសជំរុញដោយកងទ័ពនៅក្នុងខណ្ឌទាំង6នៃរាជធានីភ្នំពេញបានដំណើរការទៅយ៉ាងរលូនពិសេសគឺមានបងប្អូនប្រជាពលរដ្ឋទូទៅផងនិងគណៈកម្មការតាមបណ្ដារូបចាក់សាសគ្រានៅក្នុងរាជធានីភ្នំពេញក៏កំពុងតែបន្តមកទទួលនៃការចាក់នៅដូសជំរុញខ្ញុំសូមបញ្ជាក់ជូនថាកងទ័ពបានទទួលខុសត្រូវនៅក្នុងការចាក់ខណ្ឌទាំង6នៃរាជធានីភ្នំពេញដោយសារតែខណ្ឌទាំង6នោះគឺមានគណៈកម្មការជាច្រើនតាមបណ្ដារូបចាក់សាសគ្រាអញ្ចឹងហើយទើបកងទ័ពបានទទួលខុសត្រូវនៅក្នុងការផ្ដល់វ៉ាក់សាំងដូសជំរុញជូនទៅដល់បងប្អូនកម្មករកម្មការនីទន្ទឹមនឹងដំណើរការនៃការចាក់នៅដូសជំរុញនេះនាយឧត្តមសេនីយ៍ឥតសរ័តនៅថ្ងៃនេះផ្ទាល់បានបន្តនៅការចុះពិនិត្យតាមបណ្ដាទីតាំងដែលទទួលខុសត្រូវតាមកងបញ្ជាការឯកភាពដែលចំណោះឲ្យកងយុទ្ធពលខេមរភូមិន្ទនៅក្នុងខណ្ឌដង្កោខណ្ឌមានជ័យរហូតដល់ខណ្ឌពោធិ៍សែនជ័យតាមបណ្ដាទីតាំងនៃការចុះពិនិត្យនៅព្រឹកមិញនេះគឺនាយឧត្តមសេនីយ៍ឥតសរ័តបានវិតម្លៃខ្ពស់ចំពោះការរៀបចំនៅដំណើរការចាក់ជូនទៅដល់ប្រជាពលរដ្ឋពិសេសគឺគណៈកម្មការនីដោយសារតែភាកច្រើននៃការគិតគូរចំពោះមុខពិសេសគឺតំបន់នៃរោងចក្រសហគ្រាសឬតំបន់សេដ្ឋកិច្ចពិសេសដែលជាតំបន់គោលដៅឬជាហានិភ័យមួយសម្រាប់បងប្អូនគណៈកម្មការនីដែលកំពុងតែបម្រើការនៅក្នុងរោងចក្រនោះអញ្ចឹងហើយការរៀបចំនៅដំណើរការចាក់ដូសជំរុញនេះក៏ជាការគិតគូរមួយដ៏សំខាន់ពីសំណាក់ក្រុមគ្រូពេទ្យយោធារបស់កងយោធពលខេមរភូមិន្ទជាមួយនឹងកងទ័ពទន្ទឹមនឹងសកម្មភាពនៃការដំណើរការរយៈពេល7ថ្ងៃហើយចូលមកដល់ថ្ងៃទី18នេះគឺនាយឧត្តមសេនីយ៍ឥតសរ័តបានបញ្ជាក់ថានឹងជំរុញឲ្យក្រុមគ្រូពេទ្យយោធាតាមបណ្ដាទីតាំងចំនួន49នៅក្នុងខណ្ឌទាំង6នៃរាជធានីភ្នំពេញនេះហើយនឹងមានកងឯកភាពដែលចំណោះឲ្យកងយុទ្ធពលខេមរភូមិន្ទចំនួន24កងឯកភាពនោះធ្វើយ៉ាងណាឲ្យជំរុញនឹងការចាក់ដូសជំរុញឬក៏ដូសទី3ជូនទៅដល់ប្រជាពលរដ្ឋទូទៅនិងគណៈកម្មការនីនៅក្នុងខណ្ឌទាំង6នេះយ៉ាងហោចណាស់នៅត្រឹមតែ2សប្តាហ៍ខាងមុខនេះអញ្ចឹងបានន័យថាមកទល់នឹងពេលនេះគិតទាំងសប្តាហ៍ដំបូងគឺអាចប្រើប្រាស់នៃការចាក់នៅដូសជំរុញជូនប្រជាពលរដ្ឋប្រមាណជា1លាននាក់នៅក្នុងត្រឹមរយៈពេល3សប្តាហ៍តែប៉ុណ្ណោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមកទល់នឹងពេលនេះអ្វីដែលយើងកត់សម្គាល់ទៅលើសកម្មភាពរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់ចាក់ដោយកងទ័ពគឺគាត់បានសម្ដែងនៅក្តីសប្បាយចិត្តរីករាយបំផុតដោយសារតែការចាក់របស់កងទ័ពក៏ឃើញថាមានសកម្មភាពលឿនហើយភាគច្រើននោះក៏ប្រជាពលរដ្ឋដែលគាត់មកទទួលនៃការចាក់ហ្នឹងមួយចំនួនដែលគាត់បានទទួលកាតវ៉ាក់សាំងដោយសារតែមុននេះយើងក៏បានធ្វើការផ្សាយអំពីការ
ដែលបានផ្ដល់នៅបានវ៉ាក់សាំងកូវីដ-19ដែលជាអត្ថប្រយោជន៍មួយក្នុងការតម្រូវការប្រើប្រាស់ចេញចូលទៅតាមទីសាធារណៈដូច្នេះហើយការជំរុញទន្ទឹមគ្នាជាមួយនឹងការចាក់នៅដូចជំរុញនេះក៏ជាចំណុចសំខាន់ដែលនាយឧត្តមសេនីយ៍អសរ៉ាត់ដែលលោកក៏បានគិតគូរខ្ពស់ចំពោះទាំងការផ្ដល់នៅវ៉ាក់សាំងផងទាំងការផ្ដល់នៅបានឬការវ៉ាក់សាំងកូវីដ-19ជូនទៅដល់ប្រជាពលរដ្ឋនិងក៏ដូចជាកម្មករកម្មការនី លោកឧត្តមអញ្ចឹងតែយើងឃើញថាយើងជំរុញឲ្យបានចប់នៅក្នុងប្រមាណ2សប្តាហ៍មុខទៀតទៅតាមអ្វីដែលជាផែនការរបស់យើងក្រៅតែពីការបញ្ចប់នៅក្នុងយុទ្ធនាការដែលយើងចាប់ផ្ដើមដំបូងពីរាជធានីភ្នំពេញព្រោះថាការចាក់វ៉ាក់សាំងស្រោចតាមយុទ្ធសាស្ត្ររដ្ឋាភិបាលការរីកនឹងក៏យើងផ្ដើមចេញពីភ្នំពេញឥឡូវដូចទី3នេះក៏យើងផ្ដើមចេញពីភ្នំពេញទៀតហើយក្រោយពេលកងទ័ពបញ្ចប់បេសកកម្មការងារក្នុងយុទ្ធនាការភ្នំពេ
ក្រុមគ្រូពេទ្យយោធាតាមបណ្ដាកងឯកភាពនានាចំណុះឲ្យកងយុទ្ធពលខេមរៈភូមិមិនដើម្បីចុះទៅតាមបណ្ដាខេត្តចំនួន8ខេត្តនៅក្នុងនាមជាប្រធានប្រតិបត្តិចាក់វ៉ាក់សាំងកូវីដ-19របស់ក្រសួងការពារជាតិបានរៀបចំនៅផែនការនៅក្នុងការចាត់ក្រុមគ្រូពេទ្យយោធាតាមបណ្ដាកងឯកភាពនានាចំណុះឲ្យកងយុទ្ធពលខេមរៈភូមិមិនដើម្បីចុះទៅតាមបណ្ដាខេត្តចំនួន8ខ្ញុំសូមបញ្ជាក់ជូនថាកាលពីអំឡុងនៃការចាក់ដូសទី1និងដូស
dương mình tàu chặn tam này còn té vía tan đao pê về lìa à vừa tan đao pê về lìa dương miết kết dấu lo hay để có cống ngày ná khai về xin lúc ngày ná còn tam rồi pro đại tinh thì theo ban phải chung nên nông nạn cam ca chụp cuộc cách chạm vào sang pro khăn thì theo tết có cống hay nâng khai về xin lúc rồi ai chặt đao nâng ngày thì pi khai về chợ cả hay rồi lại cùng spư hay nâng tạ kéo cùng cham hay xoài riêng hay ai chặt đao nâng ngày thì tập bay khai về chợ cả nếu kia pro đại tinh là dương ban bị nứt mớ rồi viên cần liên đột tí pi màu bị liên chặn này chẳng dương ban riêng trong phan ca mình ấy đây rồi hồi tập đao pi về liên đó dương chặt đao chặn dương ban riêng trong cũng lăng trong phía hồi hồi mình liên ba nhảy จ้าลูกอดอมจังเตกาเตรียมลักษณะจีสระในกรมกรุ๊ปแปดกองตอบนั่งเตรียมจับพนมเปญให้ประต่อจับตามบรรดาขายประต่อประต่อติดจังบองโอนกดไอเตรียมสำหรับประดามจังปีขายวิจการคังมุกนี่บางยังเงียบมาจับรำปีตีตั้งได้ลูกอดอมกับปงตาสะทัดในเวงได้ซาตายกองตอบบานไปเจาะได้ท่านังกาจับออยบานปีสัปดาห์เติมมุกเตี้ย อาจจะนั่งจับไว้ในขนมพรมสารีทีนี้พรมเป็นจังเต้จะเรียงรอทั้งไงโดยจิตตีตั้งในลูกดำกับปงตาสะทัดในนี้มาทั้งไงมีการจับประมาณนี้ให้มาดอกเป็นนี่ในแต่มีบองโอนกรรมก่อกรรมการดิจราในกอดประต่อในขนมการมองตัวการจับดูติใบจิตประต่อประต่อหนูจ้าจมพัวกาจับในดูจมรุ่ง ตลอดไปเชื่อประวัติได้ขยมจังแต่หลุมลึกสำได้แต่เลือแต่กรมครูเฟสอยู่ที่ได้จะจูนไปเชื่อประวัติต้องคันแจงประมวยในรีสิทธิพนุพิงตามตีตั้งมาจมนวนคละได้อาจจะนุ่งมวยไทยปีพรำร้อยเติมมาปอนเนี้ยหรือก็อาจเลือนุปันใต้อาจใส่ตัวนึงจมนวนในไปเชื่อประวัติได้บานจะได้กองตัวโดยซาแต่ไปจบบอลนี้การจะดูจมรุ่งตามหรือเงี้ยการเรียบจอมหนึ่งการกัดกู้โดยนี่ดำสนัยอัศรัต คือจมพัวกรรมกรรมการนี้ได้ทราบแต่ไปจบบอลในขนมเปี๊ยได้กรรมเพียบกับปงจะดูจมรุ่งคือก็ได้ของปงแต่บ่มร้ายกาตามบรรดาลุงจะสักเครียดบอกลวนจังหายคือกองตัวบานปอดยกชุดตกได้ในขนมกาปอดบะซังดูจมรุ่งจูนแต่กรรมกรรมการนี้ตามบรรดาลุงจะสักเครียดในขนมรีตินีพนมเปิ้งโป้คือตามคันแตงประมวยนู้คือสำได้ปอดแต่เลือกาปอดบะซังแต่จ้องสัปดาห์แต่ปนอบานในท่าคือไงเศร้าหนึ่งไงแต่ปนอได้จีไงได้กอดชุบสำได้อัมพีการเงียบบอกลวนโดยเช่นนี้มาตัวลงไปนี้ บาดเยื่อไงยัยอัมพีกาจะในขนมจุนล็อกปิดไงจันนอไงซอกคือมีนแต่ไปเชื่อประวัติตู้เตอร์แต่ปนนอหรือบกกลึกเชียร์นโยจักตามมาดากรมหุ่นปันใต้เลือกแรงแต่ไงซังหนึ่งไงตัดคือจุ่มดวนจะระบอบของกองทัพคือมีนกาการล้างจีบจับแต่รอ
rồi đó chưa một phần nè nông nông mình thấy rứa ai đó pi phần nè chẳng hay sự cam mà phiền này cả chạy nông nông phê phải cho bọn ấy cứ con to bàn kết cu giang sầm khán từ lư trăng chấm nói đà ca pa po từ đó sủng vạn phật tử cam ca nghiệp bảo phục quát đại vừa ao con to tơ tay nông nông ca cho trương nơi tam ti tăng thằng núp nằm bay đó và sáng cướp phê bìa tụ bay thang chạy sai ở tết đại con miên phê bìa một bàn cướp quan nông nông ca chạy rứa gọn núp bàn tay con to của bàn tiêm nông nông ca ba ti tăng này ca chạy bảo luôn tăng pi phần lấm ai tham muốn mong làm phí của miền cao đó là sang chun quát rưỡi lực nửa mong vừa cao là bọc luôn vì mong pram lang tới của miền cao từ tua lên cao đó là sang chun bằng phổi chưa parrot từ tam cả lại thế xã từ tam chạy sát đánh để bằng phổi chưa parrot cầm phong tại chuột cao lục bát tam là dạng này ca này cầm phong tại bẩm pính nơi cả ta bắc cách cả đôi chỉ ca nghe là bọc luôn tam mà đa rung chạy xã kri phong đài cha con lộ đam đại ban lục ất nơi po đêm mini cầm ca nghe ban cất cu giang cho ba tam đón âm pi ca mong từ tua bạn sang là bằng phổi chưa parrot đang ở nơi nông âm long peni បើចាំពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យតែម្ដងអរគុណសម្រាប់សេចក្តីរាយការណ៍ផ្ទាល់ក៏ដូចជាការលម្អិតជូននៅព័ត៌មានសំខាន់ៗជូនទៅដល់ទូរទស្សន៍នេះជនមានអ្វីវិវត្តថ្មីយើងទំនាក់ទំនងទៅលោកបន្ថែមទៀតជម្រាបលោកឧត្តមចា៎